ប្រវត្តិតាកតងការធ្វើសង្គ្រាមលោកឪកាលនោះដែរធ្វើមួយថៃដែរលើ ទេអត់ដែរបាយផង អូប៉ុន្តែឪបើសម័យលោកឪការធ្វើសង្គ្រាមមួយថៃយើងអាចមានប្រៀបដែរឪកាលសម័យមុនណា ពីចំនួនដើមមកកណាចំនួនដើមឪថៃវាអត់ដែលចេះសង្គ្រាមធ្វើសង្គ្រាមផងប្រទេសវា200ប្លាយឆ្នាំវាអត់មានសង្គ្រាមផងអូថៃអត់ដែលធ្វើសង្គ្រាមទេអត់ទេ200ប្លាយឆ្នាំហ្នឹងវាអត់ដែលមានធ្វើសង្គ្រាមជាមួយប្រទេសណាទេអញ្ចឹងមានន័យថាតាំងពីសម័យដែលវាធ្វើសង្គ្រាមកាប់ដាវមកមកដល់ឥឡូវនេះវាអត់ដែលធ្វើសង្គ្រាមទេអត់អឺតែបើខ្មែរយើងយើងវឹកវើរហូតខ្មែរយើងវារបបកុម្មុយនីសគឺបើទីគេបង្កើតខ្មែរនិងខ្មែរខ្មែរក្រហមខ្មែរខៀវខ្មែរអីចឹងដើម្បីឲ្យកើតទៅជារបបកុម្មុយនីសបាញ់គ្នាបាញ់គ្នាហ្នឹងហើយដើម្បីសិក្សាអំពីយុទ្ធសាស្ត្រកណាបើមិនធ្វើអញ្ចឹងទៅវាអត់ខ្មែរយើងវាអត់ចេះយុទ្ធសាស្ត្រក្នុងការធ្វើសង្គ្រាមអូអញ្ចឹងទៅត្រូវបង្កើតបកកុម្មុយនីសនឹងកើតកណាកណាប៉ុន្តែថៃវាបានតែក្អុសក្អួលក្អុសក្អួលអញ្ចឹងឥឡូវដុកក្ដួលក្ដុកក្ដួលអញ្ចឹងតែវាអត់ចេះធ្វើសង្គ្រាមទេព្រោះរាប់រយឆ្នាំមិនដោយលើមានធរណីកាអញ្ចឹងគឺថាមានទេប្រវត្តិទេណាអត់ចេះវាយជាមួយភូមិវាក៏វាវាយដែរប៉ុន្តែថាវាវាយក៏ក្នុងលក្ខណៈភូមិគេការពារប្រទេសរបស់គេអញ្ចឹងណាកណាឡាវការពារប្រទេសរបស់គេអញ្ចឹងទៅដូច្នេះស្អែកថៃហ្នឹងគេមិនចង់តែជាតាមទៀមទីឯករាជ្យទៅតាមសិទ្ធិសញ្ញារបស់សេនាឬគេអត់វិវល់អីកណាកណាហើយតែបាយនេះគឺបានសេចក្តីថារបៀបដូចថាវ័យគំនុំបុគ្គលជាងចុះកណាឥឡូវនេះគំនុំបុគ្គលបាទប៉ុន្តែខ្មែរយើងបើតាមបទពិសោធន៍ជាក់ស្ដែងរបស់លោកឪលោកឪធ្លាប់ទៅហ៊ានធ្លាប់អីចឹងដូចមិនអាចមួយខ្មែរប្រៀបមួយខ្មែរបានទេឡើយណាព្រោះខ្មែរនៅកងទ័ពល្បីល្បីមេទ័ពល្បីល្បីខ្លាំងខ្លាំងដែរចឹងបានថាកុំថាដល់ល្បីសូម្បីទៅសម្ភារៈយុទ្ធសាស្ត្រក៏យើងមានដែរកណាយើងមានតែកាប៊ីនមួយក៏យើងបាយឈ្នះដែរកាប៊ីនមិនទៅលើការប៊ីនបោះប្រាំងអូកាភ្លើងហ៎លើកាភ្លើងការប៊ីនអូកណាព្រោះខ្មែរយើងបើគិតមើលទៅសង្គ្រាមផ្ទៃក្នុងផងសង្គ្រាមក្រៅផងមែនអើកណាឥឡូវការធ្វើមេតបហ្នឹងប្រហែលឆ្នាំទៅទៀតទេ5 10ឆ្នាំ5 10ឆ្នាំអូមកទោះអធិស្ឋានកាលនោះស្វិតនៅកូនលោកលើទេអត់ស្វិតអត់អីទេប៉ុន្តែគាត់ថាវាបាញ់វាមិនត្រូវអញ្ចឹងអត់ស្វិតទេប៉ុន្តែបាញ់អត់ត្រូវបាទយួនអញ្ចឹងលើលើមានបល័យបាញ់អត់ត្រូវទេអត់មានទេអត់មានប៉ុន្តែមិនទៅលើវាបាញ់មិនត្រូវយួនវាអត់ត្រូវមកពីលើខ្លាំងឬមកមកពីយើងរៀនគ្រូច្រើនអូអញ្ចឹងរៀន7គ្រូណា7គ្រូបាទ7គ្រូនឹងរៀនពីអីខ្លះទៅលើចាំមើលរៀនខាងផ្នែកយុទ្ធសាស្ត្រកណាគូញ៉ាវខាងស្រុកប៉ូលីគូញ៉ាលុចនៅខាងកំពង់នៅខាងកំពង់កំពង់ស្ពឺកំពង់ធំហើយគូចាលៈនៅខាងនៅខេត្តបាត់ដំបងខាងកំពង់ឆ្នាំងរៀនពីអីលើរៀនសិទ្ធិសាស្ត្រជាតិថាសង្គ្រាមបាទទីគេថាការពារប៉ុន្តែអត់អត់សាក់អត់អីទេកណាប៉ុន្តែតាក់ទងសង្គ្រាមបាទកណានឹងលើលើកំពង់ឆ្នាំង7នឹងលោកប្រាក់ព្រំឲ្យសិតតែប្រសង់ឬក៏មិនបាទហើយទៅស្រុកថៃហ្នឹងរៀនមួយលោកសួងអូលោកធ្លាប់រៀនមួយលោកសួងទៀតបាទប៉ុន្តែគាត់តែបានតែប្រាក់ព្រំទេថាអាត្មាហ្នឹងចេះអស់ហើយលោកថាអញ្ចឹងអូអញ្ចឹងលោកឪរៀនចេះអស់ហើយលោកគ្រាន់តែប្រោះព្រំព្រំប្រសិទ្ធិឲ្យក៏ប៉ុណ្្នឹងកណាកណាកាលឪជួបលោកឪសួងនោះបច្ចុប្បន្នប្រហែលឪអេអាត្មាអាយុប្រហែលជា50ប្លាយអូប៉ុន្តែកាលនោះដើរទៅឬក៏មិនឪអាត្មាទៅរកបិណ្ឌបានចង្ហាន់ឆាន់នៅស្រុកសៀមអាអញ្ចឹងលោកឪបួសហើយទេចឹងបាទចេញពីសង្គ្រាមហើយចឹងលើបាទអូរៀនដល់គ្រូ7សៀមទៅនៅសារៈបុរីនៅខណ្ឌយុគអីនៅលើកងថៃប៉ុន្មានឆ្នាំទៅលើតាំងពីឆ្នាំ84 84បាទ អញ្ចឹងលោកឪដឹងចំណុចខ្សោយរបស់ថៃអស់ហើយ ទេអត់ដឹងគេទេ អត់ទេតែចង់និយាយថាលោកឪដឹងនៅព្រោះថៃវាធ្លាប់បើយើងរៀនប្រវត្តិសាស្ត្រទៅដឹងថាវាប្រកែតែរឿងកាលពីមុនវាដើរឆ្លៀនពៀនដីគេរឿងកាប់ដាវរឿង ប សង្គ្រាមដំរីអីចឹងឥឡូវប៉ុន្តែបើថាបាញ់បោះអីហ្នឹងប្រទេសយើងប្រទេសវាវាសន្តិសន្តិសុខយូរហើយ វាអត់ដែលមានសង្គ្រាមហើយក៏វាអត់មានដែលប្រើអាវុធអីយុទ្ធភណ្ឌអីធំធំទេ កណា តែបើនិយាយពីសម្ភារៈវាប្រើប្រាស់វាមិនខ្វះទេស្រុកថៃនោះ កណាល្អកណា តែគាត់ថាវាយុទ្ធសាស្ត្រក្នុងការហ្វឹកហាត់វាអត់មានទេ កណាតែល្អមេតបសម័យមុនសិតតែស្បែកគង់ដោយល្អចឹងទាំងអស់ ទេអត់ទេប្រាអត់គង់ដែរប៉ុន្តែនេះវាស៊ីសងទៅលើបុណ្យរបស់គេ អូបុណ្យ គ្រូណាក៏ដូចគ្រូណាគ្រូណាគង់នេះមេតបធំធំដូចឯកឧត្តមលន់នល់អីចឹងគ្មានគង់គ្មានអីទេ ប៉ុន្តែគេចេះ ក៏ប៉ុន្តែគុណធម៌ទេវតាប្រក់ព្រំនៅលើខ្លួនគេ កណាកណាអូអញ្ចឹង គឺលេង ណា ទេនៅលើទេវតាដែលរក្សាខ្លួនយើងគ្រប់គ្រប់គ្នាហ្នឹងឯង កណាកណា តែយើងប្រមាថហើយគឺលាយហើយដែលឧទាហរណ៍រឿងអតីតកាលដែលខ្មែរយើងទៅសង្គ្រាមនៅស្រុកនៃដៀនបេពូណា អីគេ នៅប្រទេសវៀតណាម អូនៅអាណាមឡើ ហ្នឹងហើយអឺគេចាប់យកខ្មែរយើងម្នាក់គ្នាអត់មានអីទេមានក្របថ្នោតមួយគេហៅក្របថ្នោតអីគេធ្វើ កណាឡើ ក្របថ្នោតដែលវាអត់ចេញ កណានៅក្របថ្នោតអីគេក្របថ្នោតស្ដោឡើ អឺវាអត់ចេញវាមានតែផ្លែ អូ ហើយដល់វាអត់ចេញអញ្ចឹងទៅយកទៅដាក់ក្នុងធ្វើដាក់ក្នុងថង់អញ្ចឹងទៅ កណា វាយមកជីវិតហ្នឹងវាយ អត់អត់ឈ្នះយើង អត់អត់មានលិខិតអីបន្តិច កណា ដល់ត្រឡប់មកវិញអាធ្ងន់ណាស់យកទៅកវែងទៅអាក្របត្រឡប់នោះឡំទៅក្បាលនោះងាប់បាត់ទៅ គេណា លើហ្នឹងហើយប្រមាថគុណ អូលើមេតបសម័យមុនភាគច្រើនរៀនរៀនស្បែកគង់អាគមអីចឹងទៅ មានមានរៀនដែរ កណា បើ ប៉ុន្តែខាងថៃគេមានដែរលើខាងមានស្បែក អ គង់ ត់ទេថៃវាអត់ចេះសូម្បីនិយាយភាសាខ្មែរអត់ចេះផងវាចេះអី អញ្ចឹងបល័យ ព្រោះអក្សរអក្សរភាសាបាលីមុននៅខាងខាងគឺភាសាខម ភាសាបាលីដើមខ្មែរដើម អូខ្មែរដើម អូតែតែថៃវាថាអាខមហ្នឹងជាភាសាវាដែរវាជាកុហកទៅ មកចុះបើវាជាខ្មែរដែរ វាជាកុលសម្ព័ន្ធរបស់ខ្មែរ អូវាខ្មែរទៅ លើកាលសម័យល្អៅធ្វើមេតបហ្នឹងប្រាសាទតាមន់តាកបីអីហ្នឹងនៅនៅខ្មែរកាន់កាប់ឬក៏មិនល្អ អេទៅអត់ទៅដល់ផង អូអញ្ចឹងល្អៅនៅតែប៉ែកខាងនេះល្អៅ ប គឺណាប៉ែកខាងខាងត្បូង បស្វាទៅដល់បើដល់ដល់លេខបានដល់ទៅលេខប៉ុន្តែទៅដល់កន្លែងតំបន់ខ្មែរហ្នឹងធ្វើអត់ទៅដល់បើថាលេខប្រាសាទនៅស្រុកថៃមានតែខ្មែរយើងនៅម្ដងស៊ីសកេតនៅចောင်းភុនឯប្រាសាទទូចតាចទូចតាចអីនៅតាមហ្នឹងបើរាប់បនប្រាសាទហ្នឹង កណា មានធម្មតាទៅជួបអីចឹងទៅប្រាសាទនាងពោប្រាសាទអីចឹងណា កណាល្អ ដែលខ្មែរយើងនៅស៊ីសកេតហ្នឹងហើយមានប៉ុន្តែមកជួយើងព្រំដែនខ្មែរនេះអាត្មាដើរមិនមិនបានដើរទាំងអស់ទេ លើប្រហែលមិនប្រហែលថ្ងៃឯងមួយរយៈនេះចូលមួយខែជាងនេះថៃកំពុងលុកលុយហ្នឹងលើដឹងព័ត៌មានហ្នឹងដែរលើ អត់ អូឥឡូវនេះថៃកំពុងកន្ទក់កន្ទិញទៀមទាដើមយករហូតដល់បបួលខ្មែរច្បាំងទៀតលើមេភូមិភាគ2លើ ញោមអើយកុំទៅយករឿងអស់រឿងអាបដិសេធចោលទៅឬធ្វើការងារផ្សេងផ្សេងទៅ កណា វាគ្មានយកដីស្រុកខ្មែរបានទេបើយកគឺដីដីស្រុកសៀមនឹងអស់ហើយ មិនចឹងលើ ហើយទំនាយគេជាយទុកមកស្រេចហើយ អូមានទំនាយបុរាណហើយលើ ទំនាយបរមបុរាណមក កណាអញ្ចឹងមានទំនាយបុរាណខ្មែរយើងទៀត គេហៅអ្នកប្រាជ្ញពីមុនមកគេជាយទុក ថាព្រះរាជការនៅប្រទេសសៀមហ្នឹងអស់ត្រឹម9ស្រេចហើយ ឥឡូវចូលដល់ទី10 ស្រេចទី10នេះគឺមិនមានទេ ម៉ត់លែវឥឡូវ អូ ម៉ត់លែវអត់មាន អូ ហើយមើលយើងមើលស្ថា មាន នភាព ត្រឹមប្រធានាធិបតី កណាកណាកណា អញ្ចឹងបើវាហ៊ានឈ្លានពានទៅដើម សង្គ្រាមបីរាល់ថ្ងៃនេះគឺជាបញ្ជារបស់កូនស្ដេចឲ្យធ្វើ អូ រាល់ថ្ងៃ ចៅ នេះ ហ្វាចវចលាអីណែ ព្រះអង្គម្ចាស់ចៅហ្វា កណាកណា បុត្ររបស់អដុលយរេហ្នឹង កណា បញ្ជាឲ្យកង ទា ទ័ព មាទី9 បូទាហ្នឹងហើយនឹងបរិចនតានតាទាំងអស់ហ្នឹងជាកូនរបស់ស្ដេចអដុលរដេតហ្នឹង កណា គឺបិទមិនឲ្យមានសង្គ្រាមនៅក្នុងរយៈកាលស្ដេចទាំង9មុខនេះទេ 9អង្គនេះទេ ហើយស្ដេចទី10នេះគឺគ្មានទេ អូ មានត្រឹមតែប្រធានាធិបតីឬអ្នកដឹកនាំប្រទេសប៉ុណ្ណឹងឯង កណាកណា នេះទំនាយរបស់ថៃឬក៏ទំនាយក្បួ ទំ ន នាយបុរាណគេទុកយ៉ាងមក កណា តាំងពីចំនួនអយុធ្យានោះ អូ ព្រោះអយុធ្យានេះជាការកើតឡើងរបស់ថៃ អយុធ្យាគឺដីរបស់ខ្មែរ កណាកណា តាំងពីព្រះមហាក្សត្រខ្មែរប្របាទបាទទីមានមក កណា ព្រោះកាលហ្នឹងយើងភូមិមានបើធ្វើទុកយើងផងអីផងក៏យើងភៀសខ្លួនមកនៅអង្គរវត្តនោះ កណាកណាកណា ចេញមកខាងនេះ វត្តគេនិយាយទៅបានបានដឹងទេ កណាណា ប៉ុន្តែថៃបើធ្វើបើប៊ូមេតបអីគេគេហៅប្រធានភូមិភាគ2គេហ្នឹងសិតតែផ្ដាច់ញ៉ាយចង់វាយមួយខ្មែរទេលើ វាយទៅក៏វាយទៅ កណា ខកដីវាបើចង់វាយវាស្គាល់ភូមិចាស់ដីខ្មែរប្រមាណទៅមកទៅក៏ងាប់ក្នុងកន្លែងហ្នឹងហើយ គាត់តែដើរមកក៏ងាប់ដែរ អាខ្លះតែវាយចង់វាយដល់ពេញទៀតនេះវាអាងតែវាអីប្រទេសអ្នកមាន តែជួណា តែជួមិនលេងសើចណាឡើ ជួនេះជំនាញតាំងពីដើមមកពីដើមមកធ្វើគិតថាដេកណែសំអឺសេនាដៃជួនោះ អឺសេនាដេកអឺអឺដេកជួសេនាដៃជួអីអឺ សេនាដៃដៃផ្នែកប្រាក់ អឺសេនាដៃដៃផ្នែកជាប្រាក់ អីគេលើសេនាដៃដៃ ផ្នែកប្រាក់ អើធ្វើតនបារាំងដែរ អូ សម្ដេចតេជោលើដាក់រហស្សនាម គេមិនមែនអាត្មាដាក់ទេ តែទំនាយគេថាអញ្ចឹងណា អូ ទំនាយថាហ្មងលើ ហ្នឹងហើយ សេនាដៃដៃផ្នែកប្រាក់ សេនាដៃដៃផ្នែកប្រាក់ បង អញ្ចឹងមានន័យថាមានន័យថាម៉េចទៅលើ អ្នកមានអំណាចណា សេនាដៃដៃភ្នែកប្រាក់ អ្នកមានអំណាច ផ្នែកប្រាក់ហ្នឹងបានសេចក្តីភ្នែកហ្នឹងបើខ្វាក់មកខាងមកនៅសល់មកខាង ប៉ុន្តែខ្លាំង ខ្លាំង ទំនាយគេទីទុកមកអញ្ចឹងណា អញ្ចឹងមិនចេះលេខសោចទេឪណា មិនចេះតែថា ទេ បុណ្យគាត់ខ្លាំងណាស់ឡើយ គេបង កណា អូ សេនាដៃអឺដៃដៃភ្នែក ប៉ុន្តែគាត់ខ្លាំងមែនសម្ដេច ខ្ញុំកណាទទួលស្គា វា ល់ មានទំនាយគេអញ្ចឹង យុទ្ធសាស្ត្រគាត់ការដឹកនាំរបស់គាត់និយាយទៅគាត់ប្រកែមែនដាច់ វាមិនមែនចេះតែដាក់ឯណាមកកូនអើយ សិតតែគេហោរាគេគ្រប់ប្រភេទគេទុះទាយឲ្យទៀតណា អូ អញ្ចឹងឡើយ ហោរាព្រះជីវំង ហោរាព្រះជីវំងទៀតឡើយ គេរៀបចំឋានៈឋានានុក្រមឲ្យទៀតណា គាត់មិនមែនអ្នកទទួលទេ ចុះបើគាត់គាត់អ្នកនាំសន្តិភាព គាត់អ្នកនាំសេចក្តីសុខមកឲ្យជនរួមជាតិខ្មែរយើងទៅហើយ មិនមែនលេងសើចឪកាលគង់កាលនៅទីទាហានសាក់ប្រមាណទៅទៀត ទេ អោមនៅក្រោមតបព្រៃអត់មានសាក់ផង តបថ្មើរជើងឡើ ប៉ុន្តែជួមុខស្ពិត តែមេតបនាំតបនាំអីដើរអញ្ចឹង គឺណា អូ មេតបហ៎ អូ នាំតបអញ្ចឹង គេអោមនៅក្រោមគេអត់ប្រើកម្លាំងច្រើនទេ យ៉ាងច្រើនពី10នាក់ គឺណា ប៉ុន្តែបាញ់អត់ត្រូវ តាមរឿងយ៉ាងម៉េចវាបាញ់អត់ត្រូវចឹង បាញ់មិនត្រូវ អឺបើលេងគ្រូឡើង បាញ់ 7 ទៅងាប់បាត់ដែរ ត្រូវប៉ុន្តែស្ពិតលើស្ពិត វាអត់ស្ពិតផង ប៉ុន្តែបាញ់ទៅ គេ អត់ច្បាស់ចូលចង់សង្សារមើលនៅយើងម្ដុំហូបអស័យយើងដាញ់ទៅយើងនៅម្ដុំប៉ាយប៉ាត់យើងនេះ អូលោកឪនៅខាងប៉ោយប៉ែត ប្រហែលជាមួយវរសេនាតូចអាត្មាពួកទាហានគេបាញ់ប្រើមកអាពួកកូនទាហានរត់ចោលភ្លើងនោះអស់ហើយក៏ភ្លើងនៅប្រហែលជា3 4 20ដើមអាត្មាយកច្រើនពេកយកមកហើយស្មាយក5ដើមនេះតាមតាមក្រោយគេអានោះរត់ចោលកំភ្លើង20វាចុះទៅតាមនោះអត់ធ្វើទៀតនោះហើយគេចង់ចង់មកស្រុកខ្មែរដែរ កណាល្អ ដល់ចង់រត់ចោលអាត្មាលីកំភ្លើងយកទៅឲ្យដល់យប់ឡើងអាត្មាមកទៀតដល់យូរមកដល់ទៅអាត្មាមកយកកំភ្លើងហ្នឹងយកទៅឲ្យគ្រប់ទាំងនេះគ្រប់6តំណាប់ដើមយកទៅឲ្យទាំងអស់ កណាកណាអេលោកឪមុនទៅទៅជួបលោកឪសួងហ្នឹងទៅមុនទៅតាំងជាប្រសង់ទេចឹងកណាស្មានតែទៅតាំងមេតប បួសនៅវត្តក្រុង វត្តក្រុងមងអូ នៅស្រុកថៃបួសមួយមហាជូន កណាកណា អាត្មាទៅកាច់ទៅមើលកោះទំនងទៅអីចាប៉ុន្តែមហាជូនមិនឲ្យឯងបួសទៅ អូឲ្យលោកឪបួស បើ បួសតាំងពីឆ្នាំ8ម៉ានឪ 84 84មកដល់ឥឡូវនេះហ្មង ហ្នឹងហើយដល់មកអត់ទាន់បានទឹកម្ដងផង អូតាំងពី84ហើយកណាកើត87ហើយណាអូយលោកកណា84មកដល់ឥឡូវបានឆ្នាំហើយបង 84 ហ្នឹងហើយ 41 ហើយកណាអឺកណាខ្ញុំអេកណាអាយុ39ហើយ បើ 35 លើ85 40ហើយ 41 40លើចឹងលើមុនគង់វាមុនមកពីស្រុកថៃមកនៅជាប្រសង់រហូតចឹងមកមកគង់នៅនេះរហូតអញ្ចឹងជាមួយលោកឪសានលោកឪអីដែរ ហ្នឹងហើយមិនសប្បាយគ្នា អូ ទៅនៅស្រុកថៃក៏មិនសប្បាយគ្នាដែរ លោកឪសានគង់នៅវត្តលវា បើ លោកឪមុនមកដល់ពោធិ៍សាត់មក បើ នៅតាមវត្តលវានៅបវល ហ្នឹងហើយលោកឪសានគង់នៅវត្តលវាសឿលវាលវាហ្នឹង នៅជាមួយគ្នាហ្នឹងហើយប៉ុន្តែគាត់ថាទៅទៅនៅស្រុកថៃក៏នៅជាមួយគ្នា អូមុនទៅស្រុកថៃក៏ទៅមួយគ្នាដែរអើ បើ តែមកវិញក៏មកជុំ មកជុំគ្នាលោកទៅវត្តលោកទៅស្រាមកធ្វើវត្តនេះឯង កណាហើយស្រុកលោកឪលោកឪចិត្តគ្នាលើស្រុកកណែតកណានៅនៅនៅកំពង់ឆ្នាំងហ្នឹងកណានៅកំពង់ឆ្នាំងដែរ បើ កណានៅចិត្តគ្នាទៅបកោកណាបានមកថ្វាយគុំលោកឪកណាសូមសូមសូមអរព្រគុណទៀតហើយសូមបុណ្យកុសលប្រគេនពរលោកឪកណាកណាប្រគេនពរលោកឪមានប្រជញ្ញយឺនយូរ វាចាស់ហើយទៅកែមិនកើត កណាគេនពោហើយក៏សូម ក៏ងឹត សូមបុណ្យលោកឪហើយលោកឪ តែលោកតាសានប្រើឲ្យទៅរកកូនព្រះហ្នឹងដូចទេវតាជួយលោកណាប្អូនស្រីណានៅពេញហ្នឹងយកព្រះជួយនេះយកមកឲ្យទោះយកទៅប្រគេនហ្នឹងទៅដល់នោះទៅសានងាប់បាត់ អូចេះលោកឪទៅអត់ទាន់មុនទៅអត់ទាន់ទេ អត់ទាន់ទាំងហើមលោកផង អូ លោកងាប់មុនមកហើយ លោកលោកឪ បើណាព្រះយកទៅឲ្យហើយ លោកឪសានហើយលោកឪបជនលោកឪសានបង អូលោកបជនយូរហើយព្រោះកាលអាត្មាអាយុ26 28លោកប្រហែល50ជាង អូអញ្ចឹងអញ្ចឹងបងច្រើនលោក បងច្រើន កណាកណាបងច្រើន លោកកូនចាស់លោកតាលោកសេន លោកតានៅវត្តកោងកាលោក អូ វត្តកោងកាងបៃលិន ហ្នឹងហើយ អូតែលោកតាលឹកសេនហ្នឹងមិនមែនទឹកនេះលោក ហ៎ លោកតាលឹកសេនសគត់យូរហើយចឹងលោក លោកមកសគត់នៅស្រុកសៀមគេបូជានៅចន្ទបុរី កណាកណា កាលកូនបូជាហ្នឹងក៏ធ្វើនៅក្នុងដែរ អូ បើសគត់ហ្នឹងសគត់កូនអាវាប្លន់លុយក ណា 50បាតលុយទៅសានទៅលោកមានលុយច្រើនហើយដល់នេះវាវាយលោកស្លាប់ទៅដល់មើលទៅគឺមានលុយតែ50បាត អូអញ្ចឹងលោកលោកសគត់លោកឪលឹកសេនសគត់ហ្នឹងមិនមែនសគត់ដែលអស់បុណ្យទេលោក ណែដល់ ដោយសារគេប្លន់ទេចា ណែកូនសិស្សអាកូនសិស្សចំណិតហ្នឹងប្លន់ អូ ដល់ប្លន់ទៅ អញ្ចឹងអញ្ចឹង 50បាត ជនជាតិថៃឬខ្មែរលោក ខ្មែរយើង ខ្មែរយើងហ្នឹង ខ្មែរយើងនៅយើង ខ្មែរយើងឲ្យទៅប្លន់គ្រូលោក លោកវាវាចុះស្មានតែលោកមានលុយច្រើន ហើយមានលុយតែ50បាត មានលុយ50បាត អូ ពុទ្ធោហើយតែគេអត់យកមកបូជានៅវត្តបៃលិនវិញទេឡើយមកវាមិនរួចបានគេបូជានៅចន្ទបុរីហ្នឹងទៅតែតាំងពីសម័យណាឡើយសម័យអេពេញបាត់ហើយតែសម័យលោកឪបួសហើយឬក៏តាំងពីសម័យមុនយូរហើយគឺណាតាំងពីសម័យលន់នល់អូតាំងពីសម័យលោកឪនៅប្រជជនក្មេងៗដែរណាបងគឺណាលោកឪលឹកសេនហ្នឹងល្បីល្បាញណាខាងសម័យលន់នល់សង្គ្រាមបាច់ជាមួយខ្មែរក្រហមហើយគឺណាមួយសង្គ្រាមចឹងមេតបយើងក៏មុនមិនមែនដលងមូលឪសិតតែមានបល័យបកូដូចឪតែគ្រូឡើង7ណោះគ្រូឡើងរៀនអត់សាក់អត់អីចេះសាក់គេទេរៀនយកមករៀនមកទិញមកចាំរៀនមកចាំហ្មងឡើយប៉ុន្តែបានទោះឪដែលសាក់ដែរបើអត់អត់អត់ដែលសាក់រៀនឲ្យចេះចេះទៅបើគូលោកប្រាប់ទៅថារៀនឲ្យចេះចេះទៅកុំទៅទៅចង់ខាងបកែលោកថាអញ្ចឹងថាយើងធ្វើម៉េចកណាឡើយអញ្ចឹងយើងគ្រាន់ថាការសិក្សារបស់អាត្មានេះមិនមែនសិក្សាដើម្បីយកចម្បាំងទេគ្រាន់តែរក្សាសិក្សាដើម្បីរក្សាគេមរតកទៅប៉ុណ្ណឹងទេអូដើម្បីរក្សាគេមរតកបុរាណប្រពៃណីគេមរតកដូនតារបស់យើងឡើយហ្នឹងហើយកណាកណាតែឪមានបានចងក្រងជាសភៅអីទុកឬក៏ទេបានច្រើនប៉ុន្តែឥឡូវហ្នឹងអាខ្មែរយើងអានេះខ្មែរក្រហមហ្នឹងយកទៅកប់ចោលកប់ចោលគឺឌីស៊ីបត់ខ្ទេចឥឡូវភ្លេចអត់អូស្ដាយឪតែឥឡូវភ្លេចអស់ហើយមុនភ្លេចអស់ហើយកណាគ្មានចាំឲ្យមកទួទេកណាឪប៉ុន្តែឮប្រទេសជាតិដែលកំពុងតែមានគ្រោះអាសន្នអញ្ចឹងនៅក្នុងនាមធ្លាប់ជាមេតបអញ្ចឹងមានបតីយ៉ាងម៉េចដែរឪអត់ធម្មតាធម្មតាព្រោះដឹងតែថៃវាមិនអាចយកប្រៀបឈ្នះយើងវាមានពុទ្ធទំនាយអន្តទំនាយគេទុកទៅហើយយើងទៅពិបាកអីទុកជាអាណាឈ្នះគួរនៅតែឯករាជ្យដូចជាគ្នាអាណាឈ្នះគួរនៅតែឯកនេះទុកដីខ្មែរដីខ្មែរទាំងអស់ដីខ្មែរទាំងអស់ហ្នឹងគឺណាដីខ្មែរទទួលគ្នាប្រទេសភូមានោះណាដល់ជាមួយភូមាដូចជាអាថៃឈ្នះគួរនៅតែដីខ្មែរដែរគឺណាវាចុងបញ្ចប់វានៅតែបោះខ្មែរដដែលបោះនៅខ្មែរដែរចង់ឯងទៅដល់ណាក៏ដល់ខ្មែរដល់ណាជាបោះខ្មែរទាំងអស់ដូចចង់អីនៅនេះអីអានៅបើគេទៅឈួលទៅដើម្បីឲ្យកើតទៅជារឿងរ៉ាវទៅដើម្បីឲ្យពិភពលោកគេដឹងឮចឹងដឹងឮចឹងទៅដើម្បីគេវាស់វែងអីសារថ្មីកណាស្របស្រែអាហ្នឹងវាជារឿងនយោបាយរបស់ប្រទេសទេកណាកណាលើអូតែទៅអនាគតទៅវាត្រូវតែដីទាំងអស់ហ្នឹងគេប្រគល់មកឲ្យខ្មែរវិញអស់ហើយកណាកណាលើបងព្រោះបាច់បាច់ភ័យឡើយខ្មោចស្រែទេហើយចង់វាយទៅដល់កន្លែងប៉ាន់ក៏បាយទៅទៅជឿក្បាលអីទេកណាលើចង់ឲ្យវាយចង់ខ្លាំងប៉ុណ្ណាប៉ុន្តែមើលទៅអាមេតបភូមិភាគ2វាហ្នឹងដូចវាគ្មានអីខ្លាំងអីផងវាអានភាសាបាលីមិនត្រូវមិនប្រកែទេអូអូអក្សរខមអក្សរខមឡើអូណែឯងចេះអក្សរខមឲ្យច្បាស់លាស់បានព្រោះយន្តទាំងអស់ហ្នឹងគេថាចម្បាំងទាំងអស់ហ្នឹងគឺប្រើអក្សរខមទាំងអស់អូអញ្ចឹងបើណែឯងអត់ចេះអក្សរខមហើយទោះបីជាសាក់ក៏ដោយប្រកែសាក់យ៉ាងក្នុងខ្លួនឯងគឺអត់មានប្រសិទ្ធភាពទេអញ្ចឹងឡើយបងអញ្ចឹងបើសរសេរជាភាសាថៃអត់កំណើតអត់កើតអត់កំណើតទេព្រោះអក្សរហ្នឹងបើជើងអក្សរវាមិនមែនក្បាលអក្សរណាអក្សរខមគឺមានសក់អក្សរខមគឺមានសក់ឡើយមើលកណាឲ្យតែមានសក់គឺអក្សរខមគឺគ្រប់គ្រឿងរបស់វាអាសត្វថៃនេះវាទៅបង្កើតថ្ងៃណានេះតែសក់អត់មានអត់សក់មានតែតួអត់មានក្បាលអត់មានសក់គេណាដូចមនុស្សយើងបើអត់ក្បាលអត់កយើងគេណាចឹងអត់អត់កណើតទេអត់កំណើតទេកណាអញ្ចឹងបានវាស្រឡាញ់លោកឪសួងណាលោកឪដោយសារលោកឪសួងពូកែ លោកមានប្រកែអីទេលោកនោះ អូ លោកឪ លោកប្រកែសច្ចៈ សច្ចៈធម៌ សច្ចៈទៀងត្រង់ គុណម៉ែគុណឪ បើគុណពុទ្ធ គុណពធ គុណបរង ក៏គុណប្រសង គុណសច្ចៈធម៌ ប្រកែទៅហ្នឹង កណាលោក បើ លោកឪ លោកឪវត្តថ្វាមុនលោកឪទៀតទេលោក? អូ អាត្មាមិនតាន់ទេ អូ តាំងពីមុនលោកឪលឹកសេនទៀតទេលោក? អរគុណ វត្តថ្វាហ្នឹងគឺឪសឹកសេនហ្នឹងឯង លោកជាអ្នកកសាងមុនគេ។ អូ អញ្ចឹងលោកឪវត្តថ្វាហើយលោកឪលឹកសេនតែមួយចឹង មួយទេ អញ្ចឹងទេចា? អូ មិនមានពីរព្រះអង្គទេចាលោក? អត់ទេ មានតែមួយហ្នឹងទៅ បងវត្តថ្វាហ្នឹងឯង លោកសេនហ្នឹង។ អញ្ចឹងគេយល់ច្រឡំថាលោកឪលឹកសេនផ្សេង លោកឪវត្តថ្វាផ្សេង អត់ទេ អញ្ចឹងតែមកព្រះអង្គហ្នឹងទេគិតណា។ ប៉ុន្តែថៃ ដោយសារតែយើងមេមេមេអសរឯឡូវអសរខម អញ្ចឹងมันវាខ្លាចយើងអាត្រង់ហ្នឹងអាថៃហើយកណា។ ដោយអំណាចបុណ្យល្អៅ សូមឲ្យកងទ័ពខ្មែរយើងបានជោគជ័យគ្រប់ភារកិច្ចល្អៅ ហើយដីខ្មែរយើងថិតថេរអស់កាលយូរអង្វែង ហើយបានពលរដ្ឋខ្មែរយើងបានសេចក្តីសុខកណា។ ពិភពលោកគេស្គាល់ទោស ព្រោះអីគេដឹងថារបស់ខ្មែរហើយ អូ វាធ្វើអត់បានទេ ពិភពលោកគេស្គាល់ទោស ទោសប្រាសាទក៏ប្រាសាទខ្មែរ កណា ឈ្មោះក៏ឈ្មោះរបស់ខ្មែរ វាមិនទៅវាជាការល្អហើយ កណា បើវាទៅដល់ចាញ់ 100% ក៏វាជាការល្អហើយ កណា វាដកខ្លួនថយទៅវារួចហើយ កណា អាចរស់នៅបន្តទៅទៀតបាន កណា តែបើវាទៅដល់ចាញ់ ណា បើវាទៅចេះគឺបានសេចក្តីថាវាទៅចាញ់ហើយ កណា កណា ព្រោះប្រវត្តិដីនៅស្រុកខ្មែរនេះ យើងនិយាយឲ្យចំទៅ ចាប់តាំងពីបន្ទល់ដែនប្រទេសព្រៃចែកបាយចានមកណា។ ប្រទេសអីគេលើ? តាំងពីប្រទេសភូមាមក។ អូ តាំងពីប្រទេសភូមា កណា ខ្មែរមនលើ ហ្នឹងហើយ ខ្មែរមនមកតាំងពីប្រទេសភូមាមក ដីមកថែអស់ហ្នឹងគឺដីខ្មែរទាំងអស់។ និយាយទៅថៃមានប្រមាណហ្នឹងគឺសើរបស់ខ្មែរ របស់ទាំងអស់ ព្រោះខ្មែរទៅដល់ជ្រោយថៃហ្នឹងមានទឹកសមុទ្រទឹកទន្លេហ្នឹងណា មានទឹកសមុទ្រណា មានតែច្រាំងទន្លេច្រាំងសមុទ្រហ្នឹង មានកន្លែងណានៅ សំបីតែអសរហ្នឹងក៏បំបែកពីខ្មែរយើងទៅ។ អូ ឪមុន វាចេញមកជនជាតិចិនមកពីយូណាន ថៃ តែបំនៅហ្នឹង កណា បងរណៃ បើមន្ត្រីចិននេះ ប្រធានាធិបតីកំពុងមកទស្សនានៅប្រទេសខ្មែរយើង កណា ឡើបើសៀមហ៊ានបាយ គេយកតប គេយកមកការពារ អូ គេមកសម្រុកងយ កណា គេមិនຕົកខ្មែរយើងឯកាទេឪ អេ គេគោរពចំណៃទេនោះ ដោយអូ ដោយព្រះព្រះកឡងរបស់គេអញ្ចឹងណា។ អូ ព្រោះមានតែចំណែកទេនោះទេដែលអាចចូលវិមានក្រុមឡាំងបាន ព្រោះមានក្រុងឡាំងនៅនេះណា នៅស្រុកចិនហ្នឹង ដល់វាតិចអូមហាតិច មានចៅសេនោះមួយទេដែលអាចចូលទៅម្នាក់ឯងបាន ទ្វារហ្នឹងគឺមានកលឹះយន្តទាំងអស់ តែចូលឲ្យបិទក្រឹប ចេញអត់រួច ចេញអត់រួចទេ តែសម្ដេចតាចូល តែបើសម្ដេចចាចូលក៏បាន ចេញក៏បាន បារមីលោកខ្លាំង បង បុណ្យលោកខ្ពស់។ ចិនគេធ្វើព្រះរាជវាំងថ្វាយរាល់ថ្ងៃហ្នឹង ដល់គេគោរពថាអ្នកមានបុណ្យរបស់គេ អញ្ចឹងមានបញ្ហាអីគឺចិនគេរ៉ាប់រងទាំងអស់ កណា កណា បានសេចក្តីយើងរាល់ថ្ងៃនេះបើបានដង្ហើមដកពីចិន កណា កណា អូ ព្រោះសម្ដេចលោកមានព្រះអង្គការអាមេរិកថាឲ្យតែ បើមិនឲ្យខ្ញុំពឹងចិន ឲ្យពឹងនរណា? កណា សម្ដេចលោកមានព្រះអង្គការអញ្ចឹង កណា ល្អ ទី1គេមានកម្លាំងតប កណា ទី2មានសេចក្តីស្មោះត្រង់ កណា ល្អ ទី3គេមិនក្បត់ កណា កណា សាធុ អូ សម្ដេចលោកមានព្រះអង្គការអញ្ចឹង។ បើយកឯកសាររបស់លោកយកមកស្រាប់មើល មើលឯកសាររបស់សម្ដេចទេនោះ កណា លោកមានប្រសាសន៍យ៉ាងមានព្រះអង្គការយ៉ាងម៉េច បោះ ឯកសារទុក សាច់ជាក្រិតក្រមនៅក្នុងព្រះរាជវាំងយកមកមានតាំងពីវីដេអូអីថតទាំងអស់មានសពគ្រប់អីយ៉ាងមកទុកកណាចិនគេគោរពណាមិនឲ្យខុសសំណាច់ហ៊ានជេរចិនតែចិនអត់ហ៊ានជេរសំណាច់ទេនោះទេអញ្ចឹងដោយសារបុណ្យបារមីរបស់លោកអូអ្នកមានបុណ្យកណាកណាអូមកជួយដោះទុកកម្ពុជាយើងនេះកណាអូជាមក៏ចឹងដែរវាថាបើអត់ពិសេសនោះគេហ៊ានបាច់ឃើញបាច់កណាតែនៅដេជោយើងក៏មិនធម្មតាដែរឡើយដេជោដេជោហ្នឹងក៏ទំនេរចេញពីប្រទេសនោះដែរដេជោនេះគឺខ្លាំងហ្មងណាមិនអូដេជោយ៉ានដេជោសែនដេជោសែនដេជោសែនតែអ្នកមានអំណាចហើយសិតតានឹងទេវតាត្រត្រង់ទេវតាទេវតាចាមកអឺជាទេវតាចន់ក្បាលកណាកណាមកខាង7មកខាង7ដូចជាកបីរបស់អីសីអូកបីរបស់អីសីមិនអីសីដែលមានអំណាចខ្លាំងទៅជុលដើមឈើដើមព្រៃអីដល់នេះដល់នៃអឺមហិង្សៈណែឯងមិនបាច់មកធ្វើតំណែងទេបើណែឯងចង់ឈ្នះទៅសង្គ្រាមជាមួយស្ដេចក្រុងវេលីទៅកណាកណាអាហ្នឹងវាមានប្រវត្តិវាអញ្ចឹងអូកណាបានជាស្រុកខ្មែរយើងហ្នឹងរៀមគេគឺគេចេះទាំងអស់កណាអូគេមិនបំភ្លេចចោលទេនិយាយទៅល្អបួសតាមកណាអត់ទាន់កើតតាកណាតាកណាកណាកើត87នេះឡើយហើយល្អបួសយូរហើយតាំងពី8 84 84យើងចប់សង្គ្រាមបានមកនេះតាំងឆ្នាំ1454អូកណាបួសផឹកឆ្នាំ1923បួសផឹកកណាកណាអូឥឡូវ2000ជាង2025លើអឺហើយនៅបជនហើយសំខាន់សាច់ហើយនៅចាស់មូលអត់ដែលមានបានបុណ្យស្អីគេទេអូធ្វើតែលោកទៅរហូតទៅតែលោកអត់ចង់បានអីទេកណាលើចង់បានតែបុណ្យកណាលើអាណាឲ្យទៅធ្វើអីក៏អត់ធ្វើដែរជិលតាមពិតល្អត្រូវមេគុណអីណូជួយបើសម័យ79ណាប្រាថ្នាធ្វើអីក៏បានល្អអាត្មាបានប្រាប់លោកតានុនង៉ែតប្រាប់ថាអូអូទទួលចោះចំពោះកណាកណាមិនទទួលទេបុណ្យតែអស់ហ្នឹងទៅអរកណាសុំច្បាច់ប្របាទល្អប្រហែលទោះតិចឲ្យបានបុណ្យតិចមកល្អអីទេអត់ទេសុំបន្តិចល្អចាំថ្ងៃក្រោយកណាមកបានធ្វើសរសៃអីគេល្អខ្លះស្នៃល្អផងឲ្យបានបុណ្យបន្តិចមកកណាកណាមកជួបល្អហើយអត់បានវាមិនដែលបើនិយាយឲ្យចំទៅថារឿងនយោបាយកណាល្អវាមកចប់ប៉ុន្តែក៏មិនយកចិត្តទុកដាក់អីទេល្អគង់ជាសុកចឹងហើយជាផ្លូវកណ្ដាលចានឹកឃើញចាវិញរបស់យើងវាចាស់ហើយកណាបើចំណាយជាយើងចំណាយពេលទៅធ្វើនយោបាយវាខាតកណាល្អអញ្ចឹងយើងរកសាសនាជាទីគោរពបូជាទៅកណាល្អបានអាត្មារត់ចេញមកហើយអាត្មាចាប់កសាងវត្តកសាងវត្តនេះមករកលុយពីស្រុកថៃមកយកមកកសាងវត្តនឹងផងវត្តផ្សេងទៀតផងកណាចេះតែជួយកសាងទៅតែល្អអត់មានចង់បានតំណែងបុណ្យស័ក្តិអីយកខ្មោចសេយកខ្មោចសេព្រោះពលល្អអត់ប្រាថ្នាអីផងកណាចេះតែចង់បានហើយប៉ុន្តែគេមិនឲ្យយើងយកតែតែល្អគង់អាត្មាមិនយកកណាល្អគង់ជាសុកចេះហើយបានស្រួលហត់នឿយកណាគេហៅយើងទៅនេះទៅនោះយើងមានអីជីកណាអញ្ចឹងណាកណាល្អគាត់គេហៅទៅប្រជុំអនុគុណនឹងអាត្មាមិនទៅផងកណាល្អអនុគុណទេមកស្រីឲ្យ រត់ទៅដល់អញទៅអញចាស់អញទៅទេឯងប្រជុំមិនទៅធ្វើទៅ លោកកាលសម័យដែលលោកមុនចូលទៅថៃហ្នឹងដើរសុទ្ធហ្មងឬក៏មិនលោកដើរកាត់ព្រៃកាត់ភ្នំហ្មងកាត់ភ្នំភ្នំអស់ហ្នឹងថ្មដើរភ្នំខ្មោចភ្នំអីចឹងទៅលើដើរដើរ7ថ្ងៃទេដើររាប់ឆ្នាំនោះមកព្រៃឡង់ព្រៃអីហ្នឹងនៅខាងខេត្តកំពង់ធំអីថ្មដើរមុនទៅដល់ព្រៃឡង់ទៀតបងអូដើរទៅអត់បាយអត់ចងាប់ហើយបានអីដាច់ងាប់អស់ពួកមើលគ្នាធ្វើងាប់អស់5 6នាក់គាត់ណាអត់បាយអត់ទឹកគាត់ណាអត់បាយអត់ទឹកហ្នឹងលោកបងគាត់ណាហើយហើយក្នុងព្រៃហ្នឹងបានអីទៅលោកបានអីឆាន់ទៅលើគាត់ដើមឈើសឹកឈើកូរីចេះតែចំអែតទៅលោកបងតែក្នុងនាមមេតបឬក៏មិនលោកក្នុងនាមដូចជាអោមនោះកានគេថាតបព្រៃអូតបព្រៃធ្វើយ៉ាងម៉េចឲ្យពិភពលោកយល់ថាខ្មែរយើងមានអ្នកតស៊ូអូមិនមែនដើម្បីសង្គ្រាមទេតបព្រៃទៅគឺថាកណាលើចេញទៅអានោះមួយចល័តចេញទៅអានោះមួយចល័តបង្កើតកៅថាអឺរណសេកណាលើបងអញ្ចឹងទម្រាំតែបានមកដល់ថ្ងៃនេះហ្នឹងគឺល្អឆ្លងកាត់សពគ្រប់បែបយ៉ាងអស់ឆ្លងកាត់តាំងពីរណសេកុកសរណសេរាជសីអីអូអស់មានសពគ្រប់ឡើបងដើរទៅបង្កើតហ្នឹងគ្រប់កន្លែងគណាបងដើរបង្កើតឈ្មោះហ្នឹងទៅអានេះតែកាលហ្នឹងនៅក្នុងព្រៃសុទ្ធចឹងយប់ព្រៃថ្ងៃព្រៃអត់មានសត្វសាហាវអីទេលោកទេមានចឹងដែរប៉ុន្តែវាដូចជាខ្លាចរត់អស់តែកាលនោះលោកបានរៀននេះនៅលោកបានរៀនមុនអីនៅរៀនយូរហើយរៀនតាំងពីក្មេងៗមុនទៅតបនឹងទៅទៀតរៀនតាំងពីក្មេងៗនោះរៀនតាំងពីក្មេងៗអូហើយស្រុកតបស្រុកសៀមអត់រៀនដូចយើងទេវាអត់ទៅយល់វាអត់ចេះអក្សរខមយើងអូយើងមានចំណុចខ្លាំងមួយគឺយើងមានអក្សរខ្មែរបងពូជដូនតារបស់យើងបើយើងមិនមានវិជ្ជាខមយើងមិនអាចសាងកោវត្តកើតទេគណាលោកកោវត្តហ្នឹងវាចេះថារបស់វាហើយមិនដឹងថាកសាងអ្វីចឹងអូល្អងួយសឹងហើយព្រោះអក្សរខមហ្នឹងគឺអន្តរគេទេគេសាងអឺស្រេចចំនួនមុនគឺគេសាងតាំងពីអក្សរាវិរុទ្ធជាដើមទៅអក្សរសហ្នឹងលោកបងក្នុងតួអក្សរខមហ្នឹងក្នុងភាសាសំស្ក្រឹតហ្នឹងគឺណាគឺបានសេចក្តីយកភាសាសំស្ក្រឹតខ្លះយកភាសាខមខ្លះយកភាសាខ្មែរយើងបច្ចុប្បន្នខ្លះយកមកផ្សំគ្នាកើតទៅជាវចនានុក្រមអូមិនលេខសោយទេលោកចឹងបងអញ្ចឹងតែយើងឃើញសាក់ថៃសិតអក្សរខ្មែរទាំងអស់សិតអក្សរខមទាំងអស់អត់មានអក្សរថៃមួយមកគ្រូខ្មែរសាក់អើយលោកស៊ូមានសាក់ដែរលោកអូស៊ូក៏សាក់អូស៊ូសាក់ដែរលោកសាក់តែងទួញសាក់ពីក្មេងដូចតើអញ្ចឹងសាក់លេងអញ្ចឹងគឺណាអូមិនសាក់អីនេះទេចឹងសាក់លេងតែលោកខ្លាំងគឺខ្លាំងរឿងសច្ចៈឡើយគឺសច្ចៈលោកតាសួងលោកជាអ្នកសច្ចៈទោះណាធ្វើលោកក៏ធ្វើមិនបានដែរព្រោះសច្ចៈហ្នឹងអ្នកសច្ចាំងហ្នឹងមិនមែនលើអ្នកសច្ចាំងព្រៃភ្នំហ្នឹងលើសច្ចៈបើសេចក្តីថាអ្នកដែលនិយាយពាក្យមិនប្រែប្រួលអូនិយាយអ្ម៉េចនិយាយមិនទេចឹងកណាអញ្ចឹងនាំឲ្យលោកខ្លាំងនៅស្រុកថៃលោកល្បីដែរល្បីនៅសឹងនៅនេះឬក៏សឹងលើមើលសឹងនៅនេះឬក៏សឹងនៅលើតូងអូសឹងនៅនេះមកអូហើយបានណាគេលោកសឹងអមល្អនៅនេះសឹងតែម្នាក់ឯងសឹងបងឯងអូដោយសារមិនលើក្តៅឬក៏មិនបានមុនមកសឹងក្តៅវាអត់មានក្លែងសឹងមានក្តៅអីអត់ក្តៅទេសឹងសាលាมันធំពេកចឹងណា ហើយម្យ៉ាងទៀតវាវាថាយើងចេះតែវត្តបឋមហើយគ្នាបន្តិចវា